ដើម្បីផ្សព្វផ្សាយមិត្តសុំស្វាគមន៍មកកាន Channel YouTube Admin KAG បន្តទៀតបាទគឺក្រោយការរិទ្ធគុណលឺគូស្នេហ៍ថានៅក្មៃពេជ្រទីបំផុតសមីខ្លួនចេញមកប្រាប់ពីអាយុពិតមិត្តបងប្អូនសូមបន្តការតាមដាននិងចាប់អារម្មណ៍ជាមួយនឹង Channel របស់ខ្ញុំបាទថាតាល់គូស្នេហ៍មួយគូនេះគាត់មានអាយុខានប្រុសប្រមាណនិងខានស្រីប្រមាណនោះសូមតាមដានដូចតទៅ ដោយដែលព្រីមិតបានឃើញរួចមកហើយថាប៉ុន្មានថ្ងៃនេះភតុការចាប់អារម្មណ៍ទៅលើគូស្នាមមួយគូដែលមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook យល់ថានៅក្នុងពេករហូតដល់ថ្នាក់សម័យខ្លួនទ្រាំមិនបានក៏ចេញមុខបញ្ជាក់បែបនេះថាមុននឹងថាឲ្យពួកខ្ញុំសម្រេចចិត្តថាភ្ជាប់ពាក្យនឹងមិនមែនស្រឡាញ់គ្នាពី3ខែទេ ពួកខ្ញុំស្រឡាញ់គ្នាចិត្ត៣ឆ្នាំហើយអ្នកដែលស្អែរូបខ្ញុំថ្ងៃភ្ជាប់ពាក្យម្នាក់ម្នាក់ថាពួកខ្ញុំនៅខ្មែងណាស់រកលុយមកពីណាលឿនម៉េះហើយអ្នកខ្លះទៀតថាវ័យខ្មែងកំពុងសិក្សានៅមានច្រើនទៀតខ្ញុំចង់សួរតើអ្នកដដែលថាឲ្យខ្ញុំវិញតើអ្នកមានដឹងពីអាយុរបស់ពួកខ្ញុំហើយឬនៅតើអ្នកមានដឹងថាពួកខ្ញុំមានចំនួនប៉ុន្មានហើយ សលអ្វីខ្លះហើយមានដាលសុំលួយ២អ្នកមានគុណចាយដែរឬទេអ្នកដែលថាឲ្យពួកខ្ញុំមួយចំនួននឹងស្រួលមិនស្រួលនឹងគ្មានការងារច្បាស់លាស់ផងចំណូលនឹងចំណាយក៏មិនច្បាស់លាស់ផងដែរមើលទៅថាมันចង់ពោះទេតែឃើញចរន្តពេកឯភិក្ខុខាងប្រុសក៏បានប្រាប់អាយុពិតរបស់ខ្លួន នឹងគូដឹងរបស់ខ្លួនឲ្យមហាជនបានដឹងដោយគាត់បានរៀបរាប់នៅថ្ងៃទី13ខែកក្កដាឆ្នាំ2021ថាអ្នកដែលចង់ដឹងពីអាយុរបស់ខ្ញុំគឺខាងប្រុសអាយុខ្ញុំបន្តគឺអាយុ21ចំណែកខាងស្រីដែលជាគូដឹងរបស់ខ្ញុំហ្នឹងគឺអាយុ19ឆ្នាំបាទព្រៃមិត្តបងប្អូនដែល comment ឬក៏បញ្ចេញមតិទៅលើគូស្នេហ៍មួយគូដែល រីគុនថានៅក្មេងពេកនោះទីបំផុតនឹងគឺប្អូនប្រុសភិក្ខុជាងប្រុសបាទគាត់បានឆ្លើយតបទៅនឹងសំណួរដែលបងប្អូនបានចោតសួរហើយគាត់ក៏បានปรับអាយុពិតទាំងគូរដឹងរបស់គាត់នឹងគាត់បាទមិនត្រឹមតែប៉ុណ្ណោះគាត់ក៏ចោតជាសំណួរទៅសួរអ្នកដែលបញ្ចេញមតិថាគាត់នៅក្មេងហើយអ្នកខ្លះក៏ចោតជាសំណួរថាគាត់ រុកលុយអាយណាលឿនមែនហើយໄວកំពុងតែសិក្សាទៀតបាទហើយប្អូនប្រុសក៏បានឆ្លើយទៅវិញថាអ្នកដែលពូកែខមមិនទិសហ្នឹងថាតើចំណូលចំណាយរបស់គាត់ស្រួលមិនស្រួលនឹងចាញ់គាត់ផងបាទនេះជាសម្ដីរបស់ប្អូនប្រុសបាទប្អូនប្រុសក៏បានខមមិនឆ្លើយតបទៅវិញថាស្រួលមិនស្រួលហ្នឹងគឺអ្នកដែលខមមិនមិនចេញមតិថាគាត់នៅក្មេងឬក៏នៅសិក្សាហ្នឹង សរុបមកសរុបនោះគឺគ្មានការងារច្បាស់លាស់ឬក៏ប្រកចំណោទនឹងច្បាស់លាស់ផងដែរបាទអរគុណណាប្រិមិត្តខ្ញុំសូមបញ្ចប់ព័ត៌មានតែត្រឹមនេះគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា